ចឹងបណ្ឌិតមិនអាចទៅប្លន់របស់គេទេ បណ្ឌិតមិនអាចទៅយករបស់គេទេ បណ្ឌិតដែលព្រះអង្គហៅបាទឥឡូវយើងមើលពួកទាហានថៃពួកមេតបសៀមអីទាំងអស់ហ្នឹងអ្នកខ្លះអាចរៀនដល់បណ្ឌិតប៉ុន្តែបើសិនជាមកចង់បានរបស់គេមកយករបស់គេអញ្ចឹងថាមើលពេលឯបណ្ឌិតយើងថាមើលបើធ្វើឲ្យប្រជាជនខ្មែរយើងភ័យអញ្ចឹងណាពេលឬបណ្ឌិតបុគ្គលជាបណ្ឌិតអត់អាចធ្វើឲ្យនរណាភ័យទេអត់អាចទៅប្លន់ទៅរឹបអូសទៅដាក់បលាលួសខាំងផ្លូវអីចឹងអត់ទេបណ្ឌិតធ្វើចឹងអត់កើតទេប៉ុន្តែពួកអ្នកទាំងអស់ហ្នឹងអាចសិតតែរៀនបានបណ្ឌិតខ្លះមិនទាំងអស់ទេខ្ញុំលើករឿងជាក់ស្ដែងជាក់ស្ដែងឲ្យឃើញថាទៅពេលឬបណ្ឌិតយើងសប្ថ្ងៃយើងរៀនចប់ទៅយើងយកពាក្យបណ្ឌិតហ្នឹងយកមកប្រើប៉ុន្តែជួនកាលយើងមិនដឹងថាតើពាក្យបណ្ឌិតហ្នឹងព្រះអង្គប្រើក្នុងន័យអីទេយើងយកមកប្រើសម្រាប់តែរៀនសូត្រចេះដឹងចំណេះជំនាញអីចឹងទៅយើងដាក់ឈ្មោះថាបណ្ឌិតដែរវាមិនជាខុសទាស់អីទេតែគ្រាន់តែថាយើងយល់វាមិនអស់មិនអស់ហើយដល់ចឹងទៅមានអ្នកចំអកឡកលើយដូចថាបុគ្គលឯណាដែលលោកមានធាតុបណ្ឌិតនៅក្នុងខ្លួនហ្នឹងលោកបានទទួលនៅកិត្តិនាមជាបណ្ឌិតហ្នឹងចំអកឲ្យដោយបានជាភ្លេចថាយើងខ្ចីពាក្យនោះយកមកប្រើទេបណ្ឌិតដែលព្រះអង្គទ្រង់ហៅគឺមិនបានសំដៅដល់ចំណេះជំនាញរៀនប្រហែលឆ្នាំប្រហែលឆ្នាំហ្នឹងទេហ្នឹងពាក្យដើមបាទពាក្យដើមនឹងបើយើងមិនដឹងនៃដើមទេស្រាវជ្រាវសិនទៅមិនតន់អាលឌឺដងអីគេលោកខ្មាស់ក្មេងឧទាហរណ៍ដូចបុគ្គលខ្លះនៅក្នុងសម័យពុទ្ធកាលនៅពេលដែលលោកមានធាតុបណ្ឌិតហ្នឹងលោកហៅថាបណ្ឌិតតាំងពីអាយុ7ឆ្នាំអីឡើងទៅក៏ដោយឲ្យតែមានធាតុបណ្ឌិតហ្នឹងនៅក្នុងខ្លួនលោកហៅថាបណ្ឌិតដែរឃើញទេហើយ7ឆ្នាំបានទៅចប់ PhD ដែរអត់ទេយ៉ាងតើពាក្យហ្នឹង originally មកពីណាពាក្យហ្នឹងពាក្យបាលីហើយព្រះអង្គទ្រង់ហៅមនុស្សឬទេវតាគឺទៅតាមធាតុដែលមាននៅក្នុងខ្លួនហ្នឹងថាជាបណ្ឌិតឬក៏ជាពាលហើយយើងសិក្សាពាក្យដើមតែពិតយើងគ្មានពាក្យប្រើទេយើងខ្ចីពាក្យបាលីយកមកប្រើហ្នឹងហើយរហូតដល់យើងអាចចែកថាបណ្ឌិតផ្លូវលោកបណ្ឌិតផ្លូវធម៌អីចឹងទៅយើងចេះចែកទៅអានោះដើម្បីឲ្យវាកុំឲ្យវារង្គៀសបាទឥឡូវបើកទាំងអស់គ្នាមកក្នុងបត្រៃបិដកលេខ41ទំព័រទី3ហើយត្រង់ខទី2ឃ្នាបទី2ហ្នឹងហើយដោយដូចជាម្សិលមួយថ្ងៃឬក៏ថ្ងៃណាដែលខ្ញុំដាក់ចំណងជើងថាភ័យឧបទ្រពហើយនឹងឧបសគ្គមិនបានកើតមកពីបណ្ឌិតទេតែងតែកើតពីបុគ្គលពាលតែងកើតពីជនពាលនឹងរំលឹកសារឡើងវិញបន្តិចណាហ្នឹងហើយព្រះអង្គសម្ដែងថាភ័យនៅក្នុងបិដកដដែលហ្នឹងគឺនៅទំព័រទី1មកបើអ្នកខ្លះមិនទាន់បានអានអីក៏អាចអានសារឡើងវិញបាទភ័យឧបទ្រពហើយនឹងឧបសគ្គតែងកើតចេញពីបុគ្គលពាលមិនកើតចេញអំពីបណ្ឌិតទេហ្នឹងហើយបណ្ឌិតមិននាំភ័យទេបាទហើយក្នុងព្រះអត្ថកថាលោកបានលើកពីឧទាហរណ៍ថាស្រុកដាច់ស្រយាលមួយហើយឮថាក្រុមចៅនឹងនាំគ្នាទៅប្លន់នៅថ្ងៃនេះថ្ងៃនេះចឹងទៅចាប់តាំងពីឮដំណឹងថាក្រុមចៅនឹងលើកគ្នាទៅប្លន់ហ្នឹងមនុស្សក៏ចាប់ផ្ដើមភ័យណាភ័យតក់ស្លុតហ្នឹងអញ្ចឹងការដែលព្រួយបារម្ភភ័យថាចៅនឹងមកប្លន់ហ្នឹងអាហ្នឹងហៅថាភ័យចឹងទៅក៏ជំនុំគ្នាហើយ មិនអាចនៅបានក៏វិចអីវ៉ាន់រត់ហ្នឹងហើយហឹមឥឡូវដូចនៅជាដែនអញ្ចឹងខ្ញុំឃើញព័ត៌មានហែហែថៃគេនឹងទៅពាត់យកប្រមាណភូមិប្រមាណភូមិទៀតអីហ្នឹងអាហ្នឹងហើយយើងឮតំណែងថាគេមកយកហ្នឹងគឺភ័យហើយណាភ័យដែលត្រូវកើតឡើងហើយហើយបើត្រូវអឺរត់ចេញពីស្រុកពីភូមិទៀតអាហ្នឹងហៅថាឧបទ្រពណាឧបទ្រពហើយដល់ស្ងាត់ទៅមិនឃើញគេចូលមកប្លន់ក៏ចូលទៅស្រុកវិញស្រាប់តែពួកចៅហ្នឹងដឹងថាប្រជាជនចូលមកវិញក៏ទៅពាត់ប្លន់ដុតផ្ទះដុតសម្បែងដុតទ្វារស្លាប់ខ្លះកាត់ដៃកាត់ជើងខ្លះអ្វីធ្វើបាបរំលោភបំពានហើយយកទ្រព្យសម្បត្តិទៅអ្នកដែលនៅសល់ហ្នឹងដែលនៅរស់ក៏យំសោកស្ដាយទ្រព្យរបស់ជីវិតអ្នកស្លាប់ឬក៏ទ្រព្យរបស់ហ្នឹងអាហ្នឹងហៅថាឧបសគ្គហ្នឹងឯងប៉ុន្តែទាំងអស់ហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងថាតែងកើតពីជនពាលមិនកើតពីបណ្ឌិតទេអញ្ចឹងបណ្ឌិតមិនអាចទៅប្លន់របស់គេទេបណ្ឌិតមិនអាចទៅយករបស់គេទេហ្នឹងហើយបណ្ឌិតដែលព្រះអង្គហៅបាទឥឡូវយើងមើលពួកទាហានថៃពួកមេតបសៀមអីទាំងអស់ហ្នឹងអ្នកខ្លះអាចរៀនដល់បណ្ឌិតប៉ុន្តែបើសិនជាមកចង់បានរបស់គេមកយករបស់គេអញ្ចឹងថាមើលពេលឯបណ្ឌិតយើងថាមើលបើធ្វើឲ្យប្រជាជនខ្មែរយើងភ័យអញ្ចឹងណាពេលឬបណ្ឌិតច្បាស់បុគ្គលជាបណ្ឌិតអត់អាចធ្វើឲ្យនរណាភ័យទេអត់អាចទៅប្លន់ទៅរឹបអូសទៅដាក់បលាលួសខាំងផ្លូវអីចឹងអត់ទេបណ្ឌិតធ្វើចឹងអត់កើតទេប៉ុន្តែពួកអ្នកទាំងអស់ហ្នឹងអាចសិតតែរៀនបានបណ្ឌិតខ្លះមិនទាំងអស់ទេខ្ញុំលើករឿងជាក់ស្ដែងជាក់ស្ដែងឲ្យឃើញថាទៅពេលឬបណ្ឌិតអាចគេរៀនដល់បរិញ្ញាអនុបណ្ឌិតបណ្ឌិតយោធាអីមកពីនេះប៉ុណ្ណោះអាហ្នឹងបណ្ឌិតណែហៅក្រៅតែមិនមែនបណ្ឌិតមែនទេនេះអត់ទេអត់ទេទីហោដូចយើងហៅលោកគ្រូបរិញ្ញាធរអាជាបណ្ឌិតអីចឹងមានអ្នកខ្លះចំអកលក់លើឲ្យគាត់ដូចលោកគ្រូអគ្គបណ្ឌិតបុត្រសវងអីចឹងទៅខ្ញុំឮលោកបណ្ឌិតមួយនោះឌឺឲ្យដែលរៀនចប់អីណាណីមកហៅបណ្ឌិតអីចេះចុះទេបណ្ឌិតនឹងគេហៅតាមពាក្យរបស់គេពាក្យរបស់គេគេហៅត្រូវគាត់មិនដែលទៅបៀតបៀននរណាទេគាត់មិនដែលទៅលួចឆក់ប្លន់ពីណាទេ មានតែចែកការយល់ដឹងដល់គេហើយប៉ុណ្ណឹងហើយមិនសមគួរហៅបណ្ឌិតទៀតហើយបណ្ឌិតខ្លះដែលជាប់សញ្ញាបត្រមកធ្វើគេភ័យពេញស្រុកពេញភូមិហ្នឹងបណ្ឌិតអីគេណាអាហ្នឹងដែលយើងវាមិនស្គាល់ធាតុឥឡូវមកទៅរៀនពាក្យដើមរបស់ពុទ្ធកុំភ្លេចថាពាក្យបណ្ឌិតនេះយើងខ្ចីពាក្យធัวយកមកប្រើទេណាហ្នឹងហើយបណ្ឌិតនេះអត់មានវាស់ដោយសញ្ញាបត្រទេ។